ចាស់ទស្សនិកជនជាទីមេត្រីព្រះករុណាជាអម្ចាស់ជីវិតតម្កល់លើត្បូងព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាទ្រង់នឹងយាងជារាជាធិបតីនៅក្នុងព្រះរាជពិធីអបអរសាទរខួប30ឆ្នាំនៃការដាក់ឲ្យប្រើប្រាស់នៃរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជានៅថ្ងៃទី6ខែតុលាឆ្នាំ2023នេះបាទតាមសេចក្តីប្រកាសព័ត៌មានដែលអគ្គលេខាធិការក្រមព្រឹក្សាធម្មនុញ្ញដែលអង្គភាពព័ត៌មាន Fresh News ទទួលបានប្រការណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រកម្ពុជានឹងយាងជាព្រះរាជាធិបតីប្រារព្ធព្រះរាជពិធីអបអរសាទរទិវារំលឹកខួប30ឆ្នាំនៃការប្រកាសឲ្យប្រើរដ្ឋធម្មនុញ្ញនៅថ្ងៃទី6ខែតុលាឆ្នាំ2023នេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់អគ្គលេខាធិការនៃក្រមព្រឹក្សាធម្មនុញ្ញដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានសេចក្តីប្រកាសបានឲ្យដឹងថានៅថ្ងៃទី24ខែកញ្ញាឆ្នាំ1993ជាទិវាប្រវត្តិសាស្ត្រដែលរដ្ឋធម្មនុញ្ញជាច្បាប់កម្ពុជានៃព្រះរាជាណាចក្រកម្ពុជាត្រូវបានប្រកាសណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតឡាយព្រះហស្ថលេខាលើព្រះរាជក្រមប្រកាសឲ្យប្រើជាផ្លូវការក្រោយសភាធម្មនុញ្ញបានអនុម័តតាមឆន្ទៈរួមនៃប្រជារាស្ត្រខ្មែរទិវាជាប្រវត្តិសាស្ត្រនេះត្រូវបានរាជរដ្ឋាភិបាលកម្ពុជាដាក់ចូលក្នុងប្រតិទិនឈប់សម្រាកការងារប្រចាំឆ្នាំរបស់មន្ត្រីរាជការនិយោជិតកម្មករកាត់ទៅដល់ថ្ងៃទី24ខែកញ្ញាឆ្នាំ2023ខាងមុខនេះរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជានឹងមានអាយុ30ឆ្នាំគត់ជារដ្ឋធម្មនុញ្ញមានអាយុវែងជាងគេក្នុងចំណោមរដ្ឋធម្មនុញ្ញទាំង6ដែលកម្ពុជាធ្លាប់បានអនុវត្តការអនុវត្តរដ្ឋធម្មនុញ្ញក្នុងអំឡុងពេល30ឆ្នាំកន្លងមកនេះពោល24កញ្ញា1993ដល់24កញ្ញា2023ព្រះរាជាណាចក្រកម្ពុជាសម្រេចបាននូវសមិទ្ធផលដ៏ធំធេងប្រកបដោយភាពជោគជ័យត្រចះត្រចង់ដែលញ៉ាំងឲ្យប្រជារាស្ត្របាននឹងកំពុងរស់នៅក្នុងសុខសន្តិភាពស្ថិរភាពនិងការអភិវឌ្ឍក្រោមមីគាដឹកនាំដ៏ត្រឹមត្រូវរបស់រាជរដ្ឋាភិបាលកម្ពុជានិងក្រោមមលប់ដ៏ត្រជាក់នៃអង្គព្រះមហាក្សត្រជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតស្របតាមស្មារតីខាងលើនិងដោយមានការគាំទ្រពីរាជរដ្ឋាភិបាលកម្ពុជាក្រុមប្រឹក្សាធម្មនុញ្ញដែលជាស្ថាប័នមានសមត្ថកិច្ចធានាការពារការគោរពរដ្ឋធម្មនុញ្ញបានសហការជាមួយគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិអន្តរជាតិនិងស្ថាប័នពាក់ព័ន្ធនានាក្រុងនឹងរៀបចំប្រារព្ធព្រះរាជពិធីអបអរសាទរទិវារំលឹកខួប30ឆ្នាំនៃការប្រកាសឲ្យប្រើរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាឲ្យមានភាពអធិកអធមនៅថ្ងៃទី24ខែកញ្ញាឆ្នាំ2023ដែលជាឆ្នាំពិសេសគម្រប់ខួប30ឆ្នាំនៃការប្រកាសឲ្យប្រើរដ្ឋធម្មនុញ្ញប៉ុន្តែដោយមានសំណូមពរជាក់ស្ដែងព្រះរាជពិធីនេះត្រូវបានពន្យាពេលមកប្រារព្ធធ្វើនៅថ្ងៃទី6ខែតុលាឆ្នាំ2023នៅសាលសន្និសីទកោះពេជ្រក្រោមព្រះរាជាធិបតីភាពដ៏ខ្ពង់ខ្ពស់បំផុតនៃព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតកម្មវិធីនេះឧបត្ថម្ភដោយភេសជ្ជៈពើកម្លាំងវើកពិសាវឹកបង្កើនធម្មពលជំនួយការចងចាំបន្សាភាពស្រវឹង